ចាសួស្តីជំរាបសួរចានេះដល់វគ្គគេចូលរំទៀតហើយចានេះខ្ញុំចង់ចូលរំដែរប៉ុន្តែរំបានតិចតួចទេពុកម៉ែបងប្អូនចាអូយថតថតក៏ចង់ចារំនឹងគេដែរចាហើយលោកគ្រូអ្នកគ្រូចាបានចូលមករំលេងកំសាន្តទាំងអស់គ្នាហើយនឹងចាពុកម៉ែបងប្អូនអូយច្រើនក្រុមមែនតែនចាមកចូលរួមគូអឺអ៊ូអសាទរជាមួយនឹង ចាកម្មវិធីចាមង្គលការចាឆ្នាំ2025នេះគឺកម្មវិធីការចាបងប្អូនជីដូនមួយចាសប្បាយអស់ដៃតែម្ដងជាមួយនឹងចាពុកម៉ែបងប្អូនចាមិត្តភ័ក្តិទាំងអស់គ្នាមកចូលរួមអបអរសាទរជាមួយនឹងមង្គលការហើយក៏រំលេងសប្បាយចាហូបជាមួយនឹងចាម្ហូបឆ្ងាញ់ឆ្ងាញ់ចា ចាដូចជាលោកឡាក់ចាសាច់គោម្អមចាពិតជាឆ្ងាញ់មែនទែនចាហើយក៏មានជាមួយបាយសបាយឆាចាហើយក៏ចាអាហារគ្រប់មុខទៀតគ្រឿងសមុទ្រផ្សេងផ្សេងអញ្ចឹងណាចាឆ្ងាញ់ពិសា។